ស្ដីក្ដីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាស្ដីអំពីការបន្តដកឃើញករណីឆ្លងកូវីដ -19 សូមស្វាគមន៍ Mekong Channel SKX News នៅថ្ងៃនេះយើងឃើញថាការរីដាលឆ្លងនៃជំងឺកូវីដ -19 និងការបាត់បង់ជីវិតដោយសារជំងឺកូវីដ -19 បានបន្តធូរចះបន្តិចក៏ប៉ុន្តែយើងនៅតែមានការប្រយុទ្ធប្រំដៅដាច់ រួមតាំងចេញប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី17ខែកក្កដាឆ្នាំ2021នេះកាលបន្តរត់ឃើញករណីឆ្លង COVID-19 ថ្មីមានចំនួន836អ្នកករណីជាសះស្បើយថ្មីមានចំនួន928អ្នកករណីនាំចូលថ្មីមានចំនួន279អ្នកករណីបាត់បង់ជីវិតថ្មីមានចំនួន24អ្នក នៅក្រឹមថ្ងៃទី17ខែកក្កដាឆ្នាំ2021នេះករណីឆ្លងសរុបមានចំនួន66336នេះករណីជាសះស្បើយសរុបមានចំនួន57955នេះករណីនាំចូលសរុបមានចំនួន6000នេះករណីបាត់បង់ជីវិតសរុបមានចំនួន1076នេះ អស anyway, ់លោកលោកស្រីជាទីគោរពរាប់អានយើងឃើញថាប្របយាថ្ងៃនេះមានការ throw ចោលបន្តិចមែនក៏ប៉ុន្តែយើងឃើញថាការរៀបដាស់ឆ្លងនៃជំងឺ Covid-19 នៅតែប្រឈមមុខនឹងការពង្រឹងកម្ពស់ជាប់ចំណិចដូច្នេះសូមឲ្យយើងបន្តការប្រំប្រជាឲ្យបានជាប់ចំណិចដោយអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលនិងសេចក្តីណែនាំរបស់រាជរដ្ឋាភិបាល៣កុំ៣ការពារដើម្បីសុខគុំយើងទាំងអស់គ្នា